រៀនចិនទៅតែយើងធ្វើការរកស៊ីចុះពេលហ្នឹងក៏វាពិបាកពេលហ្នឹងក៏ស្រួលទៅតោះចូលសាច់ការតិតិសលេងទី4សកលតិចិនគេបត់ថាម៉េចដីដល់ទៅពាក្យអឺធូធូសលេងទី2ប្អូនឡើងលើធូរូបថតធូរូបថតធូសលេងទី2អញ្ចឹងបើពាក្យពីរនេះយកបុកចូលគ្នាដីហើយរូបថតអញ្ចឹងចិនពាក្យថាដីហើយនឹងរូបថតពេលដែលបុកចូលគ្នាបានទៅជាស្អីគេវិញតិធូតិធូផែនទីដីនឹងរូបថតវាទៅជាផែនទីវិញណាដីនឹងស្តៀងស្តៀងដែរឃើញទេស្រួលស្រួលដល់ទៅពាក្យភ្លើងភ្លើងចិនគេថាម៉េចហួហួហួសលេងទី3ដល់ទៅពាក្យឡានឈើឈើឡានសលេងស្មើដល់ទៅពាក្យអឺឡានអាពាក្យភ្លើងបុកជាមួយពាក្យឡានភ្លើងបុកជាមួយឡាននៃចិនស្មើពាក្យអីគេមានន័យថារថភ្លើងហោឈើហោឈើរថភ្លើងហើយដល់ទៅពាក្យជាវជាវសលេងទី3តកឡុកជាវស្រាស្រាណាគេថាបំពឹកស្រាហ្នឹងជាវនោះស្រាដល់ទៅពាក្យទៀនទៀនសលេងទី4សកលទៀននោះហាងហាងដល់ទៅពាក្យស្រាបូកហាងចេញអីគេស្រាបូកហាងទៅជាស្ថាគារឆ្នោតដល់ទៅងាប់អញនេះមកទៅចេញស្ថាគារវិញចឹងពេលហ្នឹងវាក៏ពិបាកពេលហ្នឹងក៏វាស្រួលទៅជាវទៀនស្ថាគារតែពាក្យជាវនោះស្រាទេហើយទៀននោះហាងវាគួរតែជាហាងលក់ស្រាលក់អីវាទៅជាត្រូវតែវាអត់ទៅវាទៅជាស្ថាគារវិញហើយដល់ទៅពាក្យខោខោសលេងទី3តកឡុកខោនឹងមាត់នេះមាត់មាត់ដល់ស្រស់ស្អាតនេះខោនឹងមាត់ដល់ទៅពាក្យសៀងសៀងសលេងស្មើក្រអូបក្រអូបសៀងក្រអូបហើយដល់ទៅពាក្យស្កថងថងសលេងទី2ប្អូនឡើងលើថងស្កហើយដល់ទៅពាក្យ3នោះបុកចូលគ្នាមាត់ក្រអូបស្កដល់តែពេលបុកបញ្ចូលគ្នាវាទៅជាស្ករកៅស៊ូអើវាស្តៀងស្តៀងដែរហើយដល់ទៅពេលអែបអបចិនគេថាម៉េចផៃម៉ាភិអែបអបផៃនឹងផ្ទះសលេងស្មើម៉ាសលេងទី3តកលុបសេះដល់ទៅពេលភិសលេងទី4តកតគូតអញ្ចឹងបុកចូលគ្នាអែបអប